លោក Alexander Graham Bell ជាវិស្វករអ្នកវិទ្យាសាស្ត្រសញ្ជាតិ Scotland ដ៏ល្បីឈ្មោះលោកក៏ជាអ្នកច្នៃប្រឌិតដ៏អស្ចារ្យមួយរូបក្នុងសតវត្សទី19ដែលបានបង្កើតទូរស័ព្ទដំបូងបង្អស់នៅក្នុងឆ្នាំ1876និងបានបង្កើតក្រុមហ៊ុនទូរស័ព្ទនៅក្នុងឆ្នាំ1877លោក Alexander Graham Bell គ្រូបង្រៀនដែលស្រាវជ្រាវបង្កើតទូរស័ព្ទមុនដំបូងបង្អស់ជោគជ័យរបស់លោក Alexander Graham Bell កើតឡើងតាមរយៈការពិសោធន៍របស់លោកជាមួយនឹងសម្លេងហើយលោកក៏បានធ្វើកិច្ចការដោយសហការជាមួយក្រុមគ្រួសារផងដែរក្នុងការជួយដល់មនុស្សគោថ្លង់សម្រាប់ទំនាក់ទំនងតើកំពូលអ្នកឆ្នៃប្រឌិតរូបនេះមានប្រវត្តិនិងការបង្កើតទូរស័ព្ទដំបូងយ៉ាងដូចម្តេចខ្លះសូមអញ្ជើញទស្សនាវីដេអូនេះដូចតទៅលោក Alexander Graham Bell កើតនៅថ្ងៃទី3ខែមីនាឆ្នាំ1847ក្នុងទីក្រុង Edinburgh ប្រទេស Scotlandដោយមានឪពុកជាសាស្ត្រាចារ្យឈ្មោះ Alexander Melville Bell និងម្តាយឈ្មោះ Eliza Grace Simon លោកមានបងប្រុសចំនួន2នាក់ប៉ុន្តែពួកគេស្លាប់ដោយសារជំងឺរបេងឪពុករបស់លោក Alexander Graham Bell បានបង្រៀនកូនអំពីការនិយាយទៅដល់មនុស្សគោថ្លង់និងបានបង្កើតប្រព័ន្ធ Visible Speech System ដើម្បីជួយដល់កុមារថ្លង់រៀននិយាយកាលនៅវ័យកុមារ Alexander Graham Bell ទទួលបានការអប់រំភាគច្រើនពីម្តាយដែលជាវិចិត្រករនិងអ្នកលេងព្យ៉ាណូដ៏មានទេពកោសល្យទោះបីជាម្ដាយមានអាការៈគោថ្លង់ក៏ដោយ Alexander Graham Bell បានចំណាយពេលវេលាខ្លីប៉ុណ្ណោះដើម្បីសិក្សានៅស្ថាប័នអប់រំប្រពៃណីនៅវ័យ15ឆ្នាំ Alexander Graham Bell បានបញ្ចប់ការសិក្សានៅវិទ្យាល័យ Royal ស្ថិតក្នុងទីក្រុង Edinburgh ដំបូងឡើយយុវជននេះសិក្សានៅសាកលវិទ្យាល័យ Edinburgh និងក្រោយមកបានទៅសិក្សានៅមហាវិទ្យាល័យ College ស្ថិតក្នុងទីក្រុងឡុងប្រទេសអង់គ្លេសនៅក្នុងឆ្នាំ1870ក្រោយពេលបងប្រុស2នាក់ទទួលមរណភាពដោយសារជំងឺគ្រួសាររបស់ Alexander Graham Bell បានផ្លាស់ទីទៅរស់នៅក្នុងប្រទេសកាណាដានៅទីនោះលោកចាប់ផ្ដើមធ្វើកិច្ចការលើការបញ្ជូនសារតាមទូរស័ព្ទបង្កើតទូរស័ព្ទដំបូងបង្អស់នៅក្នុងឆ្នាំ1872លោកបានបង្កើតសាលារៀននិយាយមួយនៅក្នុងទីក្រុង Boston និងបានបង្រៀនរបៀបនិយាយនិងអានដល់កូនសិស្សរបស់លោកក្នុងឆ្នាំ1873លោកត្រូវបានតែងតាំងជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យ Boston University School of Oratory ខណៈកំពុងស្វែងរកអាជីពបង្រៀនលោក Alexander Graham Bell បានធ្វើការស្រាវជ្រាវដើម្បីធ្វើឲ្យឧបករណ៍ផ្ញើសាររបស់លោកកាន់តែល្អឥតខ្ចោះដើម្បីបញ្ជូនសារទូលេខបានច្រើនក្នុងពេលដំណើរគ្នាតាមរយៈខ្សែតែមួយទន្ទឹមនឹងនោះដែរលោកមានគំនិតមួយទៀតក្នុងការបញ្ជូនសម្លេងមនុស្សតាមរយៈខ្សែភ្លើងនៅក្នុងឆ្នាំ1874លោកបានជួលជំនួយការម្នាក់ឈ្មោះ Thomas Watson លោក Thomas Watson ជាវិស្វករអគ្គិសនីដ៏ជំនាញដែលបានបង្កើតឧបករណ៍ជាច្រើនដែលចាំបាច់ដើម្បីបន្តគម្រោងរបស់លោកប៉ុន្មានឆ្នាំបន្ទាប់លោក Thomas Watson ក្លាយជាដៃគូដ៏អស្ចារ្យរបស់លោក Alexander Graham Bell និងបានធ្វើកិច្ចការលើម៉ាស៊ីនទូរលេខនិងឧបករណ៍បញ្ជូនសម្លេងនៅថ្ងៃទី10ខែមីនាឆ្នាំ1876លោក Alexander Graham Bell បានបង្កើតឲ្យមានការហៅទូរស័ព្ទវៃឆ្លាតលើកដំបូងបង្អស់នៅពេលដែលលោកបានធ្វើការហៅជំនួយការរបស់លោកតាមឧបករណ៍បញ្ជូនសម្លេងនៅពេលនោះលោកបាននិយាយថាលោក Watson មកនេះខ្ញុំចង់ជួបលោកលោក Watson បានលើកសម្លេងរបស់លោក Alexander Graham Bell តាមរយៈខ្សែភ្លើងនោះអាចត្រូវបានគេចាត់ទុកជាការទទួលការហៅចូលលើកដំបូងបង្អស់ក្រោយមកមានចំនួនផ្នែកច្បាប់បានកើតឡើងរវាងលោក Alexander Graham Bell និងអ្នកឆ្នៃប្រឌិតមួយរូបទៀតឈ្មោះ Eliza Gray ដែលអះអាងថាការឆ្នៃប្រឌិតទូរស័ព្ទរបស់លោកមានមុនការបង្កើតរបស់លោក Alexander Graham Bell ទៅទៀតទោះយ៉ាងណាតុលាការកំពូលអាមេរិកនៅពេលនោះបានសម្រេចគ្រប់គ្រងដល់ភាគីលោក Alexander Graham Bell បន្ទាប់មកលោក Alexander Graham Bell បានបង្កើតក្រុមហ៊ុនទូរស័ព្ទ Bell Telephone Company នៅក្នុងឆ្នាំ1877នៅឆ្នាំ1883លោកបានបង្កើតបច្ចេកវិទ្យាសម្រាប់ម៉ាស៊ីនថតសម្លេងនិងឧបករណ៍ថតសម្លេងដទៃទៀតដោយប្រើបច្ចេកវិទ្យាថតម៉ាញេទិកនៅចុងសតវត្សទី19លោកបានបង្វែរចំណាប់អារម្មណ៍របស់ខ្លួនចេញពីឧបករណ៍បញ្ជូននិងថតសម្លេងទៅរកបច្ចេកវិទ្យាដឹកជញ្ជូនវិញលោកមានចំណូលចិត្តលើការធ្វើដំណើរតាមផ្លូវអាកាសនិងបានជួយបង្កើតសមាគមពិសោធន៍ផ្នែកអាកាសនៅក្នុងឆ្នាំ1907ចាប់ពីឆ្នាំ1906ដល់ឆ្នាំ1919លោកបានធ្វើការងារលើការច្នៃប្រឌិតទូកផងដែរការច្នៃប្រឌិតនោះនាំឲ្យមានការបង្កើតជួរបណ្ដៃទឹកសម្រាប់ផលិតទូកពានរង្វាន់នឹងស្នាដៃនៅក្នុងឆ្នាំ1880
លោក Alexander Graham Bell ទទួលបានរង្វាន់ Volta Prize ជាមួយនឹងទឹកប្រាក់ 50,000 ហ្វ្រង់សម្រាប់ការច្នៃប្រឌិតទូរស័ព្ទពីស្ថាប័ន Academy Française ដែលតំណាងឲ្យរដ្ឋាភិបាលបារាំងនៅឆ្នាំបន្ទាប់លោកទទួលបានពានរង្វាន់ Legion d'honneur ពីរដ្ឋាភិបាលបារាំងនៅឆ្នាំ1902ស្ថាប័ន The Society of Arts of London បានផ្ដល់មេដាយ Albert Medal ដល់លោកសម្រាប់ការច្នៃប្រឌិតទូរស័ព្ទនៅឆ្នាំ1912និងឆ្នាំ1914លោកទទួលបានមេដាយ Elliot Crescent Medal និង AIEE Edison Medal សម្រាប់ស្នាដៃរបស់លោកក្នុងការបង្កើតទូរស័ព្ទជីវិតគ្រួសារនិងមរណភាពក្នុងឆ្នាំ1877លោក Alexander Graham Bell បានរៀបការជាមួយនារីឈ្មោះ Mabel Hubbard ដែលជាសិស្សគរថ្លង់របស់លោកនិងមានអាយុប្អូនលោកដល់ទៅ10ឆ្នាំភរិយាលោកខ្ល้ายជាមនុស្សគរថ្លង់នៅពេលនាងមានអាយុ5ឆ្នាំដោយសារតែជំងឺគ្រុនក្រហមអ្នកទាំងពីរមានកូនចំនួន4នាក់ជាមួយគ្នាលោក Alexander Graham Bell ទទួលមរណភាពនៅថ្ងៃទី2ខែសីហាឆ្នាំ1922នៅផ្ទះរបស់លោកស្ថិតក្នុងប្រទេសកាណាដាដោយសារជំងឺទឹកនោមផ្អែមនៅក្នុងពិធីបុណ្យសពរបស់លោកទូរស័ព្ទទាំងអស់នៅទ្វីបអាមេរិកខាងជើងត្រូវបានគេបិទដើម្បីរំលឹកដល់លោករយៈពេល1នាទីទស្សនៈរបស់លោក Alexander Graham Bell 1ភាពខុសគ្នាតែមួយគត់រវាងជោគជ័យនិងបរាជ័យគឺសមត្ថភាពក្នុងការធ្វើសកម្មភាព2ពេលខ្លះយើងសម្លឹងមើលយ៉ាងយូរទៅទ្វារដែលត្រូវបានបិទដូច្នេះហើយទើបយើងមិនអាចមើលឃើញទ្វារដែលបើកចំហ3ការរៀបចំខ្លួនគឺជាកូនសោឆ្ពោះទៅរកភាពជោគជ័យ4អ្នកមិនអាចបង្ខំគំនិតបានឡើយគំនិតដែលជោគជ័យគឺជាលទ្ធផលនៃការរីកចម្រើនយឺតៗ